បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលដែរខ្ញុំលើកយកអត្ថបទព័ត៌មានបាទអំពីបាទរបាំប្រជាទ្របរបស់តារាអាយដាមគូចម្រើននោះមកជម្រាបជូនដែលមានចំណងជើងថាល្អពេកហើយលោកជំទាវអ៊ូធីតាបើភរិយាអាចដាំគូចម្រើនចេញមុខសម្ដែងរបាំប្រតិជាទ្របយកលុយជួយអ្នកក្រីក្របាទមុនចូលទស្សនានឹងតាមដានព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទបងប្អូនច្បាស់ជាបានស្គាល់ហើយថាលោកជំទាវឧធដាដែលជាភរិយារបស់អាចដាំគូចម្រើនអភិបាលខេត្តព្រះសីហនុគាត់បានស្រឡាញ់និងពេញចិត្តខ្លាំងណាស់ចំពោះរបាំរបស់ខ្មែរហើយថែមទាំងបានហាត់រៀនយ៉ាងស្ទាត់ជំនាញនៅរបាំនីមួយៗថែមទៀតផងជាមួយនេះផងដែរអ្វីដែលបានធ្វើឲ្យមហាជនសរសើរលោកជំទាវមិនដាច់ពីមាត់នោះគឺលោកជំទាវព្រមជាមួយសិល្បៈកដតីទៀតបង្កើតក្រុមរបាំប្រតិជាទ្របរបស់ខ្មែរដើម្បីធ្វើការសម្ដែងក្នុងគោលបំណងរៃអង្គាសប្រាក់ទៅជួយដល់ក្រុមអ្នករបាំបុរាណខ្មែរដែលកំពុងមានជីវភាពខ្វះខាតហើយពិសេសជាងនេះទៅទៀតគឺចង់លើកស្ទួយវប្បធម៌សិល្បៈខ្មែរល្ខោនបុរាណឬរបាំប្រជាទ្របរបស់ខ្មែរឲ្យកាន់តែល្បីរន្ទឺសុសសាយនៅក្នុងប្រទេសកម្ពុជាផងដែរលោកជំទាវក៏បានអំពាវនាវដល់ជនរួមជាតិចិត្តឆ្ងាយសូមចូលរួមគាំទ្រនិងទស្សនាការសម្ដែងរបាំប្រជាទ្របរឿងព្រះអនុរុទ្ធនាងអោសានេះទាំងអស់គ្នាដើម្បីចូលរួមលើកស្ទួយរកគេដំណើរដូនតាលើកទឹកចិត្តដល់សិល្បករខ្មែរហើយបានបរិច្ចាគថវិកាចូលរួមជួយដល់អ្នករបាំបុរាណខ្មែរក្រីក្រដែលពួកគាត់មិនមានការងារធ្វើនិងជួបការខ្វះខាតខ្លាំងនៅក្នុងជីវភាពគ្រួសារនិងជីវិតរស់នៅប្រចាំថ្ងៃរបស់ពួកគាត់បាទឥឡូវនេះតារាអាយដាមមកគួយចម្រើនបានគាត់បានរួមរបាំប្រជាជាតិទ្របបាទដើម្បីរៃអង្គាសថវិកាដើម្បីជួយដល់អ្នកដែលក្រីក្របាទរបាំផ្សេងដែលមានការងារធ្វើបាទនេះគឺជាទឹកចិត្តរបស់គាត់បាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា